នេះនៅកសិដ្ឋានបង្កងដំណាក់កៃខេត្តកំពង់ឆ្នាំងឥឡូវនេះយើងមានមេពងចិត្តញាស់ប្រហែលជាខ្ទង់5600មេហើយបាទញ៉ោអស់ហើយខាងនោះនេះញ៉ោខ្លះនេះញ៉ោបានពាក់កណ្ដាលនេះនៅទេខាងនោះហើយនេះរបៀបធ្វើជំរកសុបនិមិត្តសម្រាប់នៅក្នុងអាងគឺយើងប្រើឈប់ស្បៃពណ៌ខ្មៅដាក់ឲ្យវាហើបពីបាតអាងមកប្រហែលជា 2-3 សង់ទីម៉ែត្រសម្រាប់ឲ្យកូនបកងដែលវាញាស់មកវាទៅនៅក្រោមហ្នឹងអានេះកន្លែងខ្លះដោយសារយើងខ្ជិលទៅរោចោរោកផ្លោករោសរាយអីគឺយើងធ្វើជំរកសុបនិមិត្តបែបនេះនេះឥឡូវខ្ញុំកំពុងតែធ្វើអាងបន្ថែមខ្ញុំធ្វើអាងនេះឥឡូវនេះខ្ញុំធ្វើខ្នាត4ម៉ែត្រគុណនឹង8ម៉ែត្របាទឥឡូវខ្ញុំធ្វើថែមមួយជួរនេះទៀតបានប្រហែលជា 60-70% ហើយហើយនៅក្នុងខែក្រោយយើងនឹងធ្វើថែមប្រហែលជា50អាងថែមទៀតដើម្បីបង្កើនផលិតកម្មផលិតកូនបង្កងយើងឲ្យបានកាន់តែច្រើនដើម្បីចែកចាយលក់ចែកចាយជូនបងប្អូនកសិករយើងឲ្យបានតម្លៃទាបជាងនឹងបន្តិចបានរាល់ថ្ងៃដោយសារការផលិតយើងវានៅតិចចឹងធ្វើឲ្យកូនបង្កងនៅថ្លៃបាទនេះនេះក៏មេបង្កងពងដែរដោយសារយើងទៅតែយកវាចេញមកដាក់ក្នុងកញ្ច្រែងអញ្ចឹងបាទយើងអត់ទាន់បានរៀបចំដាក់ចូលទៅកន្លែងឲ្យវាញាស់ទេដោយសារមានអតិថិជនម្នាក់គាត់កំមងប្រហែលជា400មេបាទកំមង400មេបាទអញ្ចឹងយើងមិនទាន់មានឲ្យគាត់គ្រប់យើងផ្សំនៅទីនេះសិននោះស្រះធំមួយដែលយើងគ្រោងនឹងដាក់មេបង្កាត់ហើយជាយើងគ្រោងដាក់បង្កាត់5000មេមួយស្រះនេះយើងនឹងដាក់5000មេបាទនេះខ្ញុំ zoom ឲ្យមើលពងរៀបចំឲ្យបាទហើយស្រះនេះ
យើងកំពុងតែបង្កាត់គឺយើងមាន3000មេបាទហើយយើងមានស្រះច្រើនទៀតយើងក្រងនឹងក្នុងឆ្នាំ2020នេះយើងនឹងបង្កើនមេពងដាក់បង្កាត់ឲ្យបានរហូតដល់2-3000មេបង្កងបាទអញ្ចឹងតិចទៀតកសិដ្ឋានខ្ញុំមានមេពងលក់ប្រហែលជាអាចនឹងគ្រប់គ្រាន់សម្រាប់ការកម្ងរបស់បងប្អូនដែលមានបំណងចង់យកមេបង្កងទៅភ្ញាស់ខ្លួនឯងមិញភ្ញៀវចិននំសហគមន៍មកគាត់ទៅមិនចេញទៅមិញទេប៉ិនប៉ណ្ណាបងអាហ្នឹងណាអូខេអញ្ចឹងអានេះប្រហែលជាមួយទឹកពីរទឹកទៀតយើងអាចលក់ជូនកសិករចិញ្ចឹមបានហើយបាទអូខេនេះអានេះក៏យើងប្រើប្រព័ន្ធជំរកសុបនិមិត្តខ្លះហើយនឹងយើងមានដាក់បែបធម្មជាតិខ្លះបាទបងបាទបងបាទ70សរោ1មកនេះបងប្រុសគាត់មកពីព្រៃវែងគាត់មកមើលការចិញ្ចឹមបាទបងឥឡូវនេះខាងខ្ញុំក៏មានលក់ប្រភេទបង្កងជំទង់ដែលមានខ្នាតចាប់ពី6សង់ទីម៉ែត្ររហូតដល់8សង់ទីម៉ែត្រមួយក្បាលយើងលក់តែ4000ទេហើយបើខ្នាត8សង់ទីម៉ែត្រទៅ10សង់ទីម៉ែត្រគឺយើងលក់6000រៀលក្នុងមួយក្បាលបានចឹងកសិដ្ឋានយើងតែងតែមានផលិតផលច្រើនសម្រាប់ឲ្យបងប្អូនប្រជាកសិករដែលគាត់ចង់ចិញ្ចឹមហ្នឹងគាត់មានជម្រើសគាត់គិតថាគាត់ចិញ្ចឹមពីប៉ុណ្ណាទៅស្រួលគាត់អាចជាវពីខាងកសិដ្ឋានខ្ញុំយើងតែងតែលក់ជូននៅក្នុងតម្លៃមួយសមរម្យអានេះញ៉អស់អានេះណែអូមិនមាញ់អានេះហ៎ចុះនេះមានញ៉នៅអានេះញ៉បាន3ហ៎ញ៉3ហ៎អានេះមេញ៉3ហើយអញ្ចឹងជាទូទៅមួយអាងរបស់ខ្ញុំពីសំទោសអា2ម៉ែត្រគុណនឹង4ម៉ែត្រនេះយើងដាក់មេឲ្យញ៉ប្រហែលជា10មេអញ្ចឹងយើងប៉ាន់ប្រមាណថានឹងអាចបានកូនរង្វង់ពី2000ទៅ3000កូនបាទអញ្ចឹងឥឡូវដោយសារផលិតកម្មពួកខ្ញុំនៅតូចវគ្គនេះប្រហែលជាយើងអាចផលិតកូនរង្វង់ប្រហែលជារង្វង់បាទយើងថាឲ្យច្រើនដល់ប្រហែលជា100000កូនចុះបាទ
បាទអរគុណខ្ញុំសូមបិទការឡាយត្រឹមប៉ុណ្្នេះសិន